media នេះវាជាអាវុធមុខពីរឆ្លោះគ្នានៅក្នុងផ្ទះយើងកូនមិនចេះតែឲ្យកូនចៅយើងនឹងខាងក្រៅគេឃើញឲ្យសោះជាពិសេសគឺអ្នកជិតខាងរបស់យើងចាហ្នឹងគឺបងសុំកន្លែងនឹងមួយចាមកធ្វើការងារនេះគឺក្នុងគោលដៅអីខ្លះចាកុំឲ្យកំហឹងតូចមួយបងអូនគេហៅថាកំផ្លាញនៅបុណ្យរបស់យើងទាំងអស់ចាហើយអូនទៅទៅមកអូនធ្វើបុណ្យតាំងពីប្រហែលខែប្រហែលថ្ងៃមកហើយបើស្ម័គ្រចិត្តអត់បាយអត់ទឹកស្លក់គីឡូត្រឡប់ទៅវិញទៅត្រូវម៉ាក់ប៉ាស្ដីឲ្យទៀតចាថ្ងៃសប្បាយចិត្តថ្ងៃនេះសប្បាយចិត្តពីព្រោះខ្ញុំឃើញតាម social media ខ្ញុំឃើញគេបានទៅដល់ក្មេងហ្នឹងគឺកូនក្មេងនេះគេអ្នកដើរទៅភ្លាមអូរៀនដល់ដល់អាចប្រហែលជាអាចនឹងមានអានេះនេះខ្ញុំសក់ថ្ងៃមុនណាយើងអាចនឹងបង្ហាញប្រាប់ថានៅលើបានទៅដល់កូនហ្នឹងឯងដល់ឃើញកូនហ្នឹងបើកមកទៅស្រាយចិត្តតែតែយើងស្រាយចិត្តអត់ស្រាយចិត្តពីព្រោះថាអ្នកដែលទទួលផលគឺស្រាយចិត្តយើងស្រាយចិត្តកុំឲ្យអ្វីដែលយើងខ្លាក់ខ្លាក់បន្តិចបន្តួចហ្នឹងបំផ្លាញនៅបងបំផ្លាញនៅអ្វីដែលយើងសប្បាយចិត្តពីមុនមកសូមឲ្យបងប្អូនទាំងអស់គិតថាកន្លែងនេះគឺជាកន្លែងធ្វើការយើងមកគឺអឺពួកកសិកម្មផ្សេងផ្សេងមនុស្សមិនអាចគិតដូចគ្នាបានទេប៉ុន្តែពេលយើងត្រឡប់ទៅផ្ទះវិញតលាក់ការមិនសប្បាយចិត្តនៅកន្លែងនេះទាំងអស់ត្រឡប់ទៅផ្ទះវិញតែគិតថាអ្វីដែលយើងកើតនៅក្នុងថ្ងៃនេះគឺកើតនៅក្នុងថ្ងៃនេះហើយស្អែកហ្នឹងបើថាបងអូនមានចិត្តថាបងអូនចង់បន្តការងារហ្នឹងទៀតមកទៀតពេលណាគិតថាបងអូនឈប់ខំហើយបងអូនទៅបងអូនអឺមកទៅមកហើយបើបងអូនមិនមិនទាន់ថាទៅខំឡើយទេនៅខំនឹងអឺការងារដែលសកម្មភាពហ្នឹងហ្នឹងគឺអត់សូវសប្បាយចិត្តទៅបងអូនខែកប្រេកមួយថ្ងៃទៅពីរថ្ងៃទៅថាមកវិញចិត្តមកធ្វើការនឹងទៀតចានេះគឺជាអ្វីដែលបងស្នើសុំឲ្យបងប្អូនទាំងអស់គ្នាគិតពីឆន្ទៈពីគោលបំណងដែលយើងមកនៅក្នុងថ្ងៃនេះគឺយើងមកធ្វើអ្វីទាំងអស់គ្នានេះបងមិនចង់ឲ្យការបែកបាក់សាមគ្គីទាំងអស់នេះក្លាយទៅជាអ្វីដែលឃើញនៅតាម social media ធ្វើឲ្យប្រទេសដែលគេកំពុងគិតមកឥឡូវនេះប្រទេសជិតខាងរបស់យើងដែលកំពុងឈានពៀនយើងនោះហេតុអីបានគេឈានពៀនយើងហ្នឹងដោយសារគិតថាគេមានបញ្ហាផ្ទៃក្នុងរបស់គេប្រជាពលរដ្ឋបងគិតថាតើរួបរួមដូចយើងទាំងអស់គ្នាអត់អត់ទេមែនទេចាចឹងយើងមាននៅក្នុងថ្ងៃនេះតបទាំងទាំងអស់គ្នានេះសិតជាតបទាំងអស់គ្នាហើយអ្វីដែលគេខ្លាចគឺខ្លាចពួកយើងសាមគ្គីគ្នានេះចឹងគេខំប្រឹងបំបែកផ្ទៃក្នុងបង្កើត AI មក social media អីមកគឺដើម្បីឲ្យយើងបែកបាក់ចាំបើសិនជាបងអូនមិនទាន់បានទាំងក៏ឆក់ទីផងតែបានតែចាក់ដើមណាឲ្យបងអូនបែកបាក់មុនគេទាំងបាក់ហើយតើគេស្បាយចិត្តតែអត់ណាចឹងធ្វើអ្វីគឺកម្លាំងសាមគ្គីរបស់បងអូនទៅតែនៅជាប់ជាមួយគ្នាដើម្បីគឺបង្ហាញថាប្រទេសកម្ពុជាយើងគឺមានកម្លាំងដល់7លាននាក់នេះគឺនៅជាមួយគ្នាដើម្បីលើកទឹកចិត្តដល់វីរៈកងទ័ពរបស់យើងជួយដល់ជនភៀសសឹករបស់យើងចាអ្វីដែលបងសុំនៅក្នុងថ្ងៃនេះគឺយើងបងសុំអញ្ចឹងចា social media នេះវាជាអាវុធមុខពីរទីមួយគឺការទៀងពោយកសំណោមកមួយទៀតគឺយើងបញ្ចេញអាផ្លូវពីទៅជាអ្វីមួយដែលធ្វើឲ្យគេវាយប្រហារយើងបងអូនចាំពាក្យមួយគេថានៅភ្លើងនៅក្នុងផ្ទះអ្នកណាគេគួរតែនិយាយគ្នាទុកនៅក្នុងផ្ទះអ្នកហ្នឹងពុកបញ្ចេញទៅខាងក្រៅឲ្យសោះចាបាទបងអូនបងគិតថាបងអូនខ្លះគឺអត់សប្បាយចិត្តដោយសារមានការចកាដូចបងកន្លងមកឃើញមានថាមានសម្ដីអីខ្លាំងខ្លាដែលបងតាមដឹងហ្នឹងអត់សប្បាយចិត្តអញ្ចឹងទេអូនអាចនឹងនិយាយដល់ផ្ទាល់ជាមួយនឹងខាងទៀតអ្នកទៀតចង់ខាងលើនឹងបងខ្ញុំឃើញចែកចែកអឺគួរតែបងសម្របសម្រួលចេះហើយអ្នកទៅខាងអ្នកទៀតចង់គួរតែបើកចិត្តឲ្យទូលាយដើម្បីទទួលស្គាល់ថានេះលើនេះគឺអឺយើងមានកំហុសនេះដែរដូច្នេះយើងអាចអាចប្រែអញ្ចឹងចង់បានចាហើយយើងទាំងអស់នេះគឺយើងនិយាយគ្នានៅកន្លែងនេះកុំតាម social media កុំតាម TikTok ឲ្យសោះចាពីព្រោះថាបងប្អូនដឹងឯងអ្នកដែល comment ចូលមកនៅក្នុងពេលដែលបងអូន TikTok ឬមួយក៏បងអូនអ្នក comment ចូលមកទាំងអស់នេះគឺគាត់មិនបានមកធ្វើការជាមួយកន្លែងហ្នឹងទេគឺគាត់បានតែខំអាយអើតាមតាមអ្វីនឹងនេះអញ្ចឹងដូច្នេះអ្វីដែលបងសុំមានបញ្ហាអីគឺដោះស្រាយនៅនឹងកន្លែងជាមួយនឹងអ្នកខាងអ្នកកកខាងបងតែនឹងខ្ញុំឃើញអឺ flow នេះអត់សូវល្អទេបងគឺរៀបទៅនឹងគួរតែរៀបចំចាស់អីចាស់ យើងអ្នកដែលរៀបចំយើងទៅថាចិត្តឲ្យពលាទៅមើលការអង្កេតថាលើហ្នឹងហើយប្រជុំការងារភ្លាមថាមានការអីលើហ្នឹងមានបញ្ហាអីខ្លះដែលដោះស្រាយយ៉ាងម៉េចខ្លះទៅហ្នឹងក៏បងអូននេះប្រហែលជាថប់តិចដែរសម្ដីរៀងប្រហែលជាផ្ដាំតិចព្រោះអូនជួយសម្រាប់មួយថ្ងៃអីចឹងទៅបងអូនទៅគេសម្រាប់ទៅលើហ្នឹងដាក់ថ្មីចូលចានេះគឺជាអ្វីមួយដែលនេះជាការដោះស្រាយឲ្យបងសុំឲ្យទាំងអស់គ្នាសំខាន់គឺ social media អ្វីដែល negative ពេលនេះគឺសុំបន្ថយចាំពេលណាយើងសុខភាពបានត្រឡប់មកវិញសានត្រានមកវិញអូនចាំចាំមួយថ្ងៃមួយថ្ងៃអារម្មណ៍ទៅអូខ្ញុំអត់សប្បាយចិត្តទេនេះអីចេះចេះបង្ហាញអារម្មណ៍ទៅតែលើកនេះយើងនៅផ្ទះយើងឆ្លោះគ្នានៅក្នុងផ្ទះយើងកូនមិនចេះតែឲ្យកូនចៅយើងនៅខាងក្រៅទៅឃើញឲ្យសោះជាពិសេសគឺអ្នកជិតខាងរបស់យើងចាហ្នឹងគឺបងសុំកន្លែងនឹងមួយចា ឡើយមានអារម្មណ៍ថាបន្តទៅមុខទៀតបានទេអត់បងសង្ឃឹមថាថ្ងៃនេះបងមកនេះគឺសង្ឃឹមថាទឹកចិត្តបងប្អូនបកត្រឡប់មកវិញបងដឹងថាបងប្អូនខ្លះបាក់ទឹកចិត្តបកត្រឡប់មកវិញពេលនេះគឺអត់មានពេលបាក់ទឹកចិត្តទេគឺពេលត្រូវតែផ្ដល់កម្លាំងចិត្តឲ្យខ្លួនឯងផ្ដល់កម្លាំងចិត្តឲ្យវីរៈកងទ័ពរបស់យើងផ្ដល់កម្លាំងចិត្តឲ្យជនភៀសរបស់យើងថាយើងនៅពីក្រោយគាត់ជានិច្ចចា។